កិច្ចប្រជុំស្ដីពីការចុះផ្ទៀងផ្ទាត់និងវិដំឡៃការប្រឡងប្រណាំងទីក្រុងទេសចរស្អាតអាស៊ានលើកទី2របស់បេក្ខភាពក្រុងពោធិ៍សាត់នាព្រឹកថ្ងៃទី16ខែកញ្ញាឆ្នាំ2019របស់រដ្ឋបាលខេត្តសហការជាមួយនឹងរដ្ឋបាលក្រុងប្រារព្ធធ្វើនៅសាលប្រជុំសាលាក្រុងពោធិ៍សាត់ស្ថិតក្រោមអធិបតីភាពលោកអឹងកំលៀងអភិបាលរងខេត្តនិងជាប្រធានក្រុមការងារវិដំឡៃទីក្រុងស្អាតតំណាងអាយ៉ដាំមៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់អាយ៉ដាំជួនជ័យសាធ្យាអគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិវិដំឡៃទីក្រុងស្អាតនិងលោកចាប់នាងអភិបាលក្រុងពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីលោកលោកស្រីប្រធានអនុប្រធានមន្ទីរជំនាញខេត្តលោកមេភូមិមេឃុំកងកម្លាំងប្រដាប់អាវុធទាំង3និងសមាជិកសមាជិកាជាច្រើនរូបទៀតលោកអឹងកំលៀងអភិបាលរងខេត្តពោធិ៍សាត់បានថ្លែងថាក្រោមការដឹកនាំដ៏ឆ្លៀសវៃនិងប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើឲ្យប្រទេសជាតិមានសុខសន្តិភាពស្ថិរភាពនយោបាយនិងមានការអភិវឌ្ឍលើគ្រប់វិស័យក្នុងនោះវិស័យទេសចរក៏មានការរីកចម្រើនគួរឲ្យកត់សម្គាល់ផងដែរនារយៈពេលមួយទសវត្សរ៍ចុងក្រោយនេះយើងមានមោទនភាពដោយវិស័យទេសចរនៃព្រះរាជាណាចក្រកម្ពុជាបាននឹងកំពុងបោះជំហានទៅមុខយ៉ាងឆាប់រហ័សរឹងមាំស័ក្តិសមជាមាសបៃតងនៃខឿនសេដ្ឋកិច្ចជាតិដោយឡែកនៅខេត្តពោធិ៍សាត់របស់យើងវិស័យទេសចរក៏បានដើរតួនាទីយ៉ាងសំខាន់ជាពិសេសចំណូលទេសចរធ្វើឲ្យជីវភាពប្រជាជនកើនឡើងនិងរួមចំណែកកាត់បន្ថយបាននូវភាពក្រីក្រនេះគឺជាលទ្ធផលដែលចេញមកពីការខិតខំរបស់យើងទាំងអស់គ្នាជាពិសេសដោយសារកម្ពុជាបច្ចុប្បន្នជាប្រទេសដែលមានសុខសន្តិភាពស្ថិរភាពនយោបាយសន្តិភាពកាន់តែល្អហេដ្ឋារចនាសម្ព័ន្ធមានភាពរីកចម្រើនគ្រប់កន្លែងនិងគ្រប់វិស័យលោកក៏សូមឲ្យមន្ត្រីពាក់ព័ន្ធទាំងអស់លោកមេភូមិមេឃុំចូលរួមសហការគ្នាសម្រាប់ត្រៀមប្រឡងប្រណាំងទីក្រុងស្អាតដើម្បីបានទទួលជ័យលាភីផ្ការំដួលបៃតងជូនខេត្តពោធិ៍សាត់អាយ៉ដាំជួនជ័យសាធ្យាអគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិវិដំឡៃទីក្រុងស្អាតបានមានប្រសាសន៍ថាដោយមានការខិតខំប្រឹងប្រែងរបស់លោកលោកស្រីដែលជាអាជ្ញាធរមានសមត្ថកិច្ចនិងមន្ត្រីជំនាញពាក់ព័ន្ធជំនាញខេត្តបានសហការរៀបចំតាមជំនាញរៀងៗខ្លួនធ្វើឲ្យក្រុងពោធិ៍សាត់បានទទួលជ័យលាភីផ្ការំដួល2តង2លើករួចមកហើយហើយយោងតាមលិខិតលេខ1475សចនផករបស់ទីស្តីការគណៈរដ្ឋមន្ត្រីចុះថ្ងៃច័ន្ទ200ខែមករាឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី24ខែធ្នូឆ្នាំ2018រាជរដ្ឋាភិបាលបានយកព្រមជាគោលការណ៍ធ្វើការជ្រើសរើសបេក្ខភាពឆ្នាំថ្មីចំនួន6ដែលបានជ័យលាភីទីក្រុងស្អាតថ្នាក់ជាតិទទួលបានពិន្ទុខ្ពស់ក្នុងចលនាប្រឡងប្រណាំងទីក្រុងទេសចរស្អាតលើកទី2សុពលភាព 2018-2021 ជាបេក្ខភាពប្រឡងប្រណាំងទីក្រុងទេសចរស្អាតអាស៊ានលើកទី2រួមមានក្រុងកំពតខេត្តកំពតខណ្ឌដូនពេញរាជធានីភ្នំពេញក្រុងកំពង់ចាមខេត្តកំពង់ចាមក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ក្រុងតាខ្មៅខេត្តកណ្ដាលនិងក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងនេះជាមោទនភាពមួយសម្រាប់ក្រុងពោធិ៍សាត់យើងដែលបានជាប់ឈ្មោះជាបេក្ខភាពក្នុងការចូលរួមប្រឡងប្រណាំងទីក្រុងទេសចរស្អាតអាស៊ានលើកទី2